ស្លឹកមនុស្សងាប់សត្វខូចខាតហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចដោយសារគ្រោះទឹកជំនន់ផ្ទុំផ្ទុននៅថៃខេត្តជាច្រើននៅភាគកណ្ដាលប្រទេសថៃបាននឹងកំពុងព្យាយាមទប់ទល់គ្រោះទឹកជំនន់ភ្លាមៗនៅកន្លែងទេសចរដ៏ពេញនិយមមួយក្នុងខេត្តឈៀងម៉ៃបានផ្ដាច់ជីវិតមនុស្ស3នាក់ខណៈដំរី2ក្បាលបានលង់ទឹកងាប់នៅអូសានធម្មជាតិក្នុងស្រុកម៉ៃតែននៃខេត្តឈៀងម៉ៃកិច្ចខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តកំពុងដំណើរការដើម្បីកំណត់ទីតាំងសត្វងាប់គាំងក្នុងទឹកដែលកំពុងកើនឡើងនិងចរន្តទឹកជន់លិចយ៉ាងលឿនមហន្តរាយនេះកើតឡើងបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងឥតស្រាក់ស្រានជារៀងរាល់ថ្ងៃអស់រយៈពេលជាច្រើនសប្តាហ៍ភ្លៀងបានថយចុះបន្តិចនៅភាគខាងជើងនៃទីក្រុងឈៀងម៉ៃប៉ុន្តែមនុស្សជាច្រើនជាពិសេសមនុស្សវ័យចំណាស់នៅតែត្រូវរងផលលំបាកដោយនៅតំបន់ខ្លះលិចទឹកត្រឹមចង្កេះឬខ្ពស់ជាងនេះក្រុមជួយសង្គ្រោះសមាជិកដែលធ្វើដំណើរតាមទូកបានព្យាយាមផ្គត់ផ្គង់អាហារឬជំនួយប្រជាពលរដ្ឋទៅទីទួលសុវត្ថិភាពតាមដែលអាចធ្វើទៅបានស្ថានភាពកាន់តែស្មុគស្មាញចរន្តអគ្គិសនីត្រូវបានកាត់ផ្ដាច់នៅក្នុងសង្កាត់មួយចំនួនដើម្បីសុវត្ថិភាពខេត្តភាគកណ្ដាលប្រទេសថៃរួមទាំងរាជធានីបាងកកត្រូវបានគេព្រមានអំពីចំនួនទឹកខ្លាំងដែលអាចកើនមានខណៈនាយកដ្ឋានធរេសាក្រុងនឹងបើកទំនប់ទឹកចៅផាឆាដោយសារទឹកពេញហូរហៀរមន្ត្រីសុខាភិបាលថៃម្នាក់បានអះអាងកាលពីថ្ងៃអាទិត្យទី6ខែតុលាថាភ្ញៀវទេសចរ3នាក់បានស្លាប់ខណៈដំរី2ក្បាលក៏បានលង់ទឹកងាប់នៅភាគខាងជើងនៃទីក្រុងនៅកណ្ដាលទីក្រុងឈៀងម៉ៃប្រជាជនបានដើរឆ្លងកាត់ទឹកពណ៌ត្នោតនៅក្នុងផ្សាររាត្រីហើយទឹកបានហូរចូលទៅក្នុងស្ថានីយ៍រថភ្លើងកណ្ដាលដែលឥឡូវនេះបណ្ដាលឲ្យស្ថានីយ៍បានបិទប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថាមនុស្សចាស់និងកុមាររាប់ពាន់នាក់ដេកសម្រាកនៅលើគ្រែកំពុងត្រូវការអាហារនិងជំនះចេញបន្ទាន់ពីទន្លេភីងឡើងដល់កម្រិតខ្ពស់ជាប្រវត្តិសាស្ត្រកាលពីយប់ថ្ងៃសៅរ៍សប្តាហ៍មុនខណៈមនុស្សជាង80នាក់បានផ្លាស់ទៅទីជំរកហើយមណ្ឌលសុខភាពជាង10កន្លែងត្រូវបានបិទដោយសារទឹកចំនួនហក់ឡើងខ្ពស់សត្វដំរីចំនួន125ក្បាលដែលរក្សាទុកនៅអូសានធម្មជាតិដំរីនៃទីក្រុងត្រូវបាននាំទៅកាន់ទីសុវត្ថិភាពបើទោះបីជាដំរីខ្លះបានរួចរត់គេចខ្លួនដោយខ្លួនឯងដើម្បីស្វែងរកទីទួលខ្ពស់ក៏ដោយគួរជម្រាបថាខេត្តភាគខាងជើងរបស់ថៃបានរងគ្រោះដោយទឹកចំនួនដ៏ធំចាប់តាំងពីព្យុះទីហ្វុងយ៉ាជីបានវាយប្រហារតំបន់ជាច្រើនក្នុងប្រទេសថៃខណៈប្រជាជនថៃចាត់ទុកមហន្តរាយនេះជាគ្រោះទឹកចំនួនដ៏អាក្រក់បំផុតក្នុងរយៈពេល80ឆ្នាំជាចុងក្រោយនាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយបានបញ្ជាក់កាលពីថ្ងៃអាទិត្យមុននេះថាខេត្តចំនួន76របស់ប្រទេសថៃត្រូវបានជន់លិចនាពេលបច្ចុប្បន្នហើយបានប៉ះពាល់ដល់គ្រួសារជាង300,000គ្រួសារចាប់ពីថ្ងៃទី16ខែសីហាដល់ថ្ងៃទី6ខែតុលាចំនួនទឹកបានប៉ះពាល់ដល់ខេត្តចំនួន42សម្រាប់មនុស្ស49នាក់និងបណ្ដាលឲ្យរបួស28នាក់ផ្សេងទៀតអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា